កោមួយអមានអត្តន័យថាព្រះអង្គបានស្រង់ខ្ញុំឡើងពីភពស្អិតណាស្រង់ឡើងពីភពស្អិតមែនតើអរគុណព្រះអង្គហើយយើងបានមកដល់អាមេរិកគឺអស្ចារ្យណាស់គឺយើងបានព្រះអង្គរើសយើងមកមនុស្សរាប់លានអ្នកដែលចង់មកអាមេរិកច្រើនណាស់ណាហេតុអ្វីជាយើងបានមកហើយគេមិនបានមកយើងគួរតែគិតពិចារណាដែរឆ្នេះតាយើងអរគុណព្រះអង្គមែនតើណាហើយអ្នកខ្លះចំណាយលុយរាប់លានណាបានមកអាមេរិកហើយអ្នកខ្លះប៉ុន្តែនៅពេលនេះយើងនឹងសម្រួលចិត្តឥទ្ធានទាំងអស់គ្នាដល់បងប្អូនយើងដែលមានជំងឺឬក៏មានការខ្វះខាតការងារធ្វើដូចជាលពុះបន្ទុំក្តីជារីក្តីម្ដាយខ្ញុំអីគាត់ចាស់ហើយណាចាស់មែនតើគាត់យូរ80ជាងយារីដែលខ្ញុំតែទីឋានគាត់94គាត់នៅតែអរគុណព្រះអង្គគាត់នៅតែឃើញចៅគាត់នៅតែចង់ស្ដាប់ព្រះបន្ទូលព្រះអង្គណាសូមយើងសូមរជិតឋានទាំងអស់គ្នាឲ្យដល់អ្នកបងប្អូនដែលមានការខ្វះខាតក្នុងសុខភាពក្តីក្នុងការរស់នៅក្តីព្រះអង្គឲ្យទុំគុំសូមអរព្រគុណទ្រង់ជាព្រះទ្រង់ជាអ្នកដឹកនាំជីវិតទុំគុំបើគ្មានទ្រង់នោះទុំគុំមិនបានមកដល់ទីនេះទេទ្រង់បានដឹកនាំជីវិតទុំគុំទោះជាទុំគុំនៅតូចមិនទាន់យល់ពីព្រះនាមព្រះអង្គមិនទាន់ដែរបានស្គាល់ព្រះនាមព្រះអង្គតែព្រះអង្គបានរើសប្រមូលទុំគុំដែលជាមនុស្សបានមកជិតទ្រង់មកទទួលព្រះនាមព្រះអង្គអរព្រះអង្គឲ្យទុំគុំចងចាំមិនភ្លេចទេនៅកាលនោះនៅវេលានេះម្ដងទៀតទុំគុំមកសុំឡងដំអានកាយនេះចំពោះទ្រង់ទុំគុំសូមថ្វាយក្រុមជំនុំនៅទីនេះនៅចំពោះព្រះទ្រង់សូមព្រះអង្គទទួលយកនិងថែរក្សាយើងខ្ញុំទាំងអស់គ្នាដែលជួយមនុស្សមានបាបសូមព្រះអង្គប្រោះដល់បងប្អូនទុំគុំដែលមានជំងឺដូចជាលោកពូបតុមក្តីយេរីម្ដាយក្មេងទុំគុំក្តីម្ដាយទុំគុំក្តីបងប្អូនជាច្រើននៅទីក្រុងដងបេកតែគាត់ចាស់ជរាណាស់ហើយតែនាំបាននាំកូនមកដល់សហរដ្ឋគឺប្រគុណទ្រង់ដែលបាននាំមកសូមឲ្យយើងខ្ញុំបានចងចាំនៅព្រះគុណទ្រង់នៅសក្តិស្រឡាញ់របស់ទ្រង់នៅការសង្កត់របស់ទ្រង់នៅលើជាឆ្កាងដែលយើងខ្ញុំបានរស់ប្រងឲ្យទុំគុំសូមថ្វាយក្រុមជំនុំនិងអធិដ្ឋានសូមព្រះអង្គអង្វរដល់ទ្រង់សូមទ្រង់រៀបចំគ្រួសាររបស់ទុំគុំម្នាក់ៗឲ្យបានអំណរប្រពោពីទ្រង់ឲ្យយើងខ្ញុំទាំងអស់គ្នាមានការធ្វើបានមានបានរកការងារធ្វើនិងរហ័សបានធ្វើផងដែរឲ្យយើងខ្ញុំទាំងអស់គ្នាបានរកនៅផលទាំងឡាយដើម្បីចិញ្ចឹមកូនគ្រប់គ្រួសារផងដែរសូមព្រះអង្គជាអ្នកផ្គត់ផ្គង់សូមព្រះអង្គប្រទានពររបស់បងប្អូនទុំគុំនៅស្រុកខ្មែរដែលមានការលំបាកមានការខ្វះខាតទោះជាសំលៀកបំពាក់ក្តីម្ហូបអាហារក្តីសូមព្រះអង្គជាអ្នកផ្គត់ផ្គង់ទុំគុំទាំងអស់គ្នានៅទីនេះមានតែពាក្យអង្វរនិងពាក្យសូមប៉ុន្តែទ្រង់ជាអ្នកធ្វើការអស្ចារ្យទ្រង់ជាព្រះទ្រង់អាចនឹងទ្រង់បានបង្កើតទឹកមេឃនិងផែនដីជាងខ្ញុំទាំងអស់គ្នានៅវេលានេះប្រងឲ្យមានតែសូមពាក្យអង្វរទូលថ្វាយក្រុមជំនុំនិងបងប្អូនទុំគុំសូមព្រះអង្គរៀបចំសហរដ្ឋអាមេរិកឲ្យបានតាមប្រពន្ធទ្រង់ផងដែរសម្រាប់ប្រធានពលលោកអូបាម៉ាដែលមានអាចប្រធានដែលនេះមានអំណាចពិសេសដែរគាត់ជាត្រូវចប់នៅក្នុងជាប្រធានដែលនេះឆ្នាំក្រោយនេះហើយព្រះអង្គសូមព្រះអង្គរៀបចំតបប្រទេសសហរដ្ឋអាមេរិកនេះដែរនឹងមានការ election ថ្មីនេះសូមព្រះអង្គរៀបចំផ្លូវឲ្យបានសុខសាន្តផងដែរទុំគុំសូមអរព្រគុណទ្រង់ទុំគុំសូមសេចក្តីទីឋានដែលលីរសៀលនេះទីក្នុងព្រះព្រមចាស់ពីយេស៊ូវគ្រីស្ទអេមែនដំណឹងខ្លះដែលពីមួយអាទិត្យទៅមួយអាទិត្យតែមានអីកើតឡើងខ្លះនៅស្រុកយើងស្រុកយើងនេះគឺស្រុកនៅនេះស្រុកនៅនោះមិនដឹងជាប្រកាសស្រុកយើងទេបាទនេះស្រុកយើងហើយឲ្យបានដឹងតិចទៅពីពួកយើងជាពលរដ្ឋអាមេរិកកាំងអំពីរបៀបរបបដឹកនាំប្រទេសហើយតំរំបានសក្តិសក្តិមកដល់ប៉ុណ្ណេះតែគេគ្រៀបចំបានប៉ុណ្ណាហើយទី1ឲ្យដឹងអំពីតំណាងរាសតំណាងរាសទាំងអស់វាមាន435នាក់ដឹងទេមានពីណាដឹងទេតំណាងរាសស្រុកអាមេរិកទាំងអស់435នាក់ហើយមួយខែគាត់ពាក់ខែប្រហែលដែរ 70,000 ណា
មកខែ20000ណាឬអាចជាងផងទៅយូរទៅជាងផងមកខែ20000ណា435ឥឡូវតអស់គ្នានឹងអាច435ទៀតណាតំណាងរាជនោះតំណាងរាជឡងបិចនោះលេខពុតនោះអាលសណោនោះហើយបេកឺហ្វៀលនោះម៉ូដេស្តូនោះស្អីស្អីចឹងណាទាំងអស់គ្នានឹងមករត់យើងនឹងហើយរត់គេផ្សេងផ្សេងទៀតទៅហើយគេបោះឆ្នោតអញ្ចឹងអ្នកឡងបិចយើងបោះឲ្យអ្នកឡងបិចទៅដល់បោះឆ្នោតហើយបានគ្រប់ចឹងហើយអំណាចរបស់ term limit របស់តំណាងរាស្ត្រតែ2ឆ្នាំទេ2ឆ្នាំបោះម្ដងទៀតណា2ឆ្នាំបោះម្ដងទៀតរួចហើយបោះបានទាំងអស់គ្នាចឹងហើយគ្រប់ចំនួនហើយគេមកប្រជុំនៅ Washington DC គេហៅថាសភាទីប្រមាណ110 120អីចឹងទៅរួចហើយយើងរើសនៅក្នុងនោះវាមានគណៈបក2គណៈបក្សសាធារណរដ្ឋគណៈបក្សប្រជាធិបតេយ្យ Republican ឬ Democrat បើតំណាងរាស្ត្រខាងណាច្រើនជាងឥឡូវយើងខាងសាធារណរដ្ឋខាង Republican ហ្នឹងច្រើនជាងចំនួនច្រើនជាងដល់ចំនួនជាងជាងរើសនៅក្នុងចំណោមយើងហ្នឹងសិនគណៈបក្សយើងហ្នឹងរើសប្រធានរបស់ majority leader ភាគច្រើន majority leader ទាំងស្រុកខ្មែរឥឡូវគេមានបង្កើត majority leader ដែររួចហើយកាលណាគណៈបកណាច្រើនយើងរើសប្រធានយើងហើយដល់យើងច្រើនជាងគេឲ្យប្រធានហ្នឹងមកធ្វើជាប្រធានរដ្ឋសភាទាំងមូលហ្នឹងឃើញតើរដ្ឋសភាប្រធានរដ្ឋសភាហើយគណៈបកដែលសម្លេងតិចសម្ងាត់នេះគាត់ democratic ហ្នឹងគេ minority ហ្នឹងអត់បានអីទេព្រោះយើងកាន់រដ្ឋសភាហើយដល់អញ្ចឹងទៅអ្នកណាដែលមានអំណាចមានចំនួនច្រើនជាង control សំខាន់សំខាន់ទាំងអស់ដល់មាន435អ្នកអញ្ចឹងទៅយើងត្រូវបង្កើតគណៈកម្មការខាងនោះគណៈម្នាក់អញ្ចឹងទៅឲ្យធ្វើប្រធានគណៈកម្មការខាងហេរញ្ញិកខាងលុយខាងកាក់ហ្នឹងខាងនេះឲ្យកើតប្រធានខាងជួយសង្គមកិច្ចនៅខាងឲ្យជួយមើលខាង banking លុយតាមបង់តាមអីហ្នឹងឯនេះខាងសេដ្ឋកិច្ចឯនោះខាងពេទ្យឯនោះខាងស្អីស្អីចឹងទៅចែកទៅជាក្រុមការងារមួយមួយប្រធានហើយយើងគណៈបកណាដូច្នេះឲ្យតែហ្នឹងធ្វើប្រធានតើណាក្រុមមួយក្រុមមួយក្រុមមួយហើយតើប្រធានហ្នឹងមានរួមគ្នាដល់យើងចង់និយាយរឿងអីរបៀបវរៈអីយើងអ្នកមានសម្លេងច្រើនជាប្រធាននឹងអនុញ្ញាតឲ្យបើគណៈបកយើងយករឿងថាឥឡូវរឿងបញ្ហានេះមួយអូអាហ្នឹងវាត្រូវយើងគណៈបកយើងអូខេយកមកប្រជុំបានប៉ុន្តែខាងគណៈបកខាងនោះយកមកប្រជុំអត់ដល់យើងហ្នឹងឯងអត់ដល់និយាយយើងយើងនេះមិនព្រោះយើងសម្លេងច្រើនជាងឃើញទេប្រអាប់ប្រអាប់ខាងនោះប៉ុន្តែឥឡូវនេះនេះឯងគឺឈ្មោះប្រធានរដ្ឋសភាយើងគាត់លាលែងឈ្មោះ John Banner ចាប់រូបថតនេះរូបគាត់នេះ John Banner គាត់មកពីតំណាងរាស្ត្រនៅតំបន់ខាង Bakersfield Bakersfield ពីយើងទៅប្រហែល3ម៉ោង2ម៉ោង3ម៉ោងទៅណាផ្លូវលេខ5ទៅហើយតែគាត់ធ្វើប្រធានហ្នឹងគាត់អត់ស្ដាប់យោបល់ពួកគេច្រើនទេក្នុងគណៈបកគាត់ហ្នឹងគាត់ស្ដាប់គាត់អត់ស្ដាប់ហើយគេជំរុញឲ្យគាត់ឲ្យស្ដាប់គាត់ព្រមស្ដាប់គេឥឡូវគេបង្ខំឲ្យគាត់ថាគាត់អន់ចិត្តផងគាត់ឈប់បដ ாய் លៀនលែងពីប្រធានរដ្ឋសភាពលែលៀនលែងពីតំណាងរាស្ត្រទៀតឥឡូវគេនឹងរើសអ្នកបន្តមកទៀតទៅឡើងប្រធានបន្តមកទៀតនេះគឺរបៀបដែលសហរដ្ឋអាមេរិកហើយពេលដែលលោកប្រធានាធិបតីប្រជុំឬក៏ហៅថា New Year Address ហ្នឹងគឺអូខេលើធ្វើតេសសួរតិចមើលប្រសិនបើប្រធានាធិបតីស្លាប់នរណាឡើងជំនួសចុះបើ Vice President ស្លាប់ទៀតនរណាឡើងជំនួសតំណាងរាស្ត្រតំណាងរដ្ឋសភាហ្នឹងហើយហើយ Speaker ហ្នឹងហើយហើយគេចែកគ្នាប្រធានាធិបតីហើយនឹង Vice President ហ្នឹងអត់សូវធ្វើតំណាងជាមួយគ្នាអត់សូវជិះកប៉ាល់ជាមួយគ្នាទេអាមួយទៅអាមួយនៅអូខេខ្លាចវាអស់ទាំងពីរអូខេនេះច្បាប់
របៀបដឹកនាំប្រទេសរបស់គេដែលយើងបានសុខបានស្រួលមកហើយចាំអាទិត្យក្រោយចង់បង្ហាញអំពីរដ្ឋធម្មនុញ្ញស្អីគេរដ្ឋធម្មនុញ្ញអាមេរិកកាំងនឹងធ្វើវិសោធនកម្មអមែនមែននឹងណានេះបែនឺនេះណាប្រធានតំណាងរាជហើយតែគេឆ្ងាញ់គេល្អគេប្រកែគឺគេហ៊ានចោះចាញ់និយាយលេងលេងគេហ៊ានលេងលេងប៉ុន្តែប្រទេសខ្លះអត់ទេចង់ចង់ធ្វើធ្វើឲ្យតោះចាស់ងាប់តងាប់ហ្មងមកឈប់ចាំបានស្រុកគេជឿនលឿនតែយូរយូរទៅខ្ជិលដដែលនឹងនៅតែនៅចឹងឯងណាអូខេឥឡូវចូលរឿងមួយទៀត Happy Birthday វាណាស់ដែលជឿ Happy BirthdayHappy birthday to you ណាមិនដឹងហ៎មេតាជៀងហ៎មេតាធ្វើ Happy birthday ហ៎តាជៀងហ៎តាហើយមេអាសានណាអាសានណាមានតែសុំច្បាប់គេជៀងបាត់គេហ្នឹងគេមានអ្នកនិពន្ធណាបាត់ណាគេមានអ្នកនិពន្ធណាគេ copyright របស់រក្សាសិទ្ធិរបស់គេយើងយកមកជៀងមកគេទេតែយើងមិនអត់ដូចគេ